បើយើងងាកមកចាប់អារម្មណ៍អំពីការនាំចេញកសិផលរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិវិញចាសសកម្មជនរយៈពេល5ខែដើមឆ្នាំ2024នេះកម្ពុជាបាននាំចេញកសិផលផ្សេងៗទៅកាន់ទីផ្សារអន្តរជាតិដែលជាប្រទេសដៃគូប្រមាណជា 5.7 លានតោនឯណោះដែលគិតជាទឹកប្រាក់ប្រមាណជា 2,700 លានដុល្លារសហរដ្ឋអាមេរិកដែលគ្រប់គ្រងដោយកសិផលជាច្រើនដែលជំរុញដល់ការនាំចេញមានកំណើនខ្ពស់អគ្គនាយកដ្ឋានកសិកម្មនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបង្ហាញរបាយការណ៍នៃការនាំចេញកសិផលរបស់កម្ពុជាក្នុងរយៈពេល5ខែដើមឆ្នាំ2024នេះក្នុងនោះសម្រាប់ការនាំចេញកសិផលរបស់កម្ពុជាទៅកាន់ទីផ្សារការ៉ៅប្រទេសមានបរិមាណសរុបជាង 5.7 លានតោនកើនឡើងប្រមាណជា 63% បើធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2023ក្នុងនោះការនាំចេញអង្ករចំនួនជាង34តោនស្រូវជាង 1.7 លានតោននិងការនាំចេញកសិផលក្រៅពីស្រូវអង្ករមានចំនួនជាង 3.7 លានតោនដែលកម្ពុជាបាននាំចេញទៅកាន់ទីផ្សារដែលជាដៃគូមានចំនួន77ប្រទេសតើតើទៅនឹងទំហំទឹកប្រាក់វិញបើគិតតម្លៃទឹកប្រាក់នៃការនាំចេញនៅក្នុងរយៈពេលនេះដែរការធ្វើប្រតិកម្មនៃការនាំចេញរបស់កម្ពុជាមានទំហំទឹកប្រាក់សរុបជិត 2,700 លានដុល្លារក្នុងនោះតម្លៃទឹកប្រាក់នៃការនាំចេញអង្គរមានចំនួនជាង257លានដុល្លារស្រូវជាង372លានដុល្លារនិងតម្លៃនាំចេញកសិផលក្រៅពីស្រូវអង្គរមានចំនួនជាង2,000លានដុល្លារអាមេរិកសូមបញ្ជាក់បន្ថែមទៀតដែលថាតើតន្តានការនាំចេញផលិតផលនៅក្នុងវិស័យកសិកម្មរយៈពេល5ខែឆ្នាំ2024នេះមានការកើនឡើងចំនួនប្រមាណជា 2.2 លានតោនបើធៀបរយៈពេលដូចគ្នាឆ្នាំ2023កន្លងទៅក្នុងនោះកសិផលដែលបានចូលរួមចំណែកជំរុញដល់កំណើននាំចេញខ្ពស់រួមមានអង្ករដំឡូងមីស្រស់ម្សៅដំឡូងមីពោតផ្លែមៀនស្រស់ផ្លែស្វាយស្រស់និងម្រេចជាដើមសម្រាប់ប្រទេសដែលបានបញ្ជាទិញផលិតផលកសិកម្មនៅក្នុងបរិមាណច្រើនជាងមុនរួមមានប្រទេសវៀតណាមដែលមានស្រូវដំឡូងមីស្រស់គ្រាប់ស្វាយចន្ទីផ្លែស្វាយស្រស់និងម្រេចដល់ឯប្រទេសថៃមានដូចជាដំឡូងមីស្រស់និងផ្លែស្វាយស្រស់ជាដើមប្រទេសចិនគឺមានការបញ្ជាទិញដូចជាម្សៅដំឡូងមីផ្លែមៀនស្រស់និងផ្លែស្វាយស្រស់ចំណែកឯប្រទេសកូរ៉េគឺមានផ្លែស្វាយស្រស់រួមនឹងផលិតផលកសិកម្មមួយចំនួនទៀតទៀត